រភពពីមន្ត្រីជាន់ខ្ពស់អាមេរិកបានឲ្យដឹងថាប្រធានាធិបតីអាមេរិកលោកโจ Biden និងជួបពិភាក្សាគ្នាជាមួយប្រធានាធិបតីចិនលោកស៊ីជិនពីងនាថ្ងៃសៅរ៍ចុងសប្តាហ៍នេះដែលវាជាទំនងជាជំនួបលើកចុងក្រោយបំផុតរវាងអ្នកទាំងពីរខណៈទីក្រុងប៉េកាំងកំពុងត្រៀមខ្លួនសម្រាប់លទ្ធភាពនៃការប្រជុំមុខគ្នាខ្លាំងជាងមុនជាមួយទីក្រុងវ៉ាស៊ីនតោនក្រោមការត្រឡប់មកដឹកនាំជាថ្មីរបស់អតីតប្រធានាធិបតីលោកដូណាល់ត្រាំនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃប្រហ័សទី14ខែវិច្ឆិកាឆ្នាំ2024មេដឹកនាំទាំងពីរនឹងជួបគ្នានៅក្រៅកិច្ចប្រជុំកំពូលនៃវេទិកាកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកហៅកាត់ថា APEC ដែលរៀបចំឡើងនៅទីក្រុងលីម៉ានៃប្រទេសប៉េរូលោក Biden និងលោក Xi បានព្យាយាមរក្សាភាពតានតឹងកុំឲ្យកាន់ឡើងកម្ដៅខ្លាំងជំវិញបញ្ហាជាច្រើនមានចាប់តាំងពីតៃវ៉ាន់សមុទ្រចិនខាងត្បូងនិងរុស្ស៊ីរហូតដល់ថ្នាំ Fentanylប្រធានាធិបតីទាំងពីរបានស្ដារកិច្ចសន្ទនាកម្រិតមេដឹកនាំរវាងអាមេរិកនិងចិនឡើងវិញអំឡុងជំនួបកំពូលនៅរដ្ឋកាលីហ្វ័រញ៉ាកាលពីខែវិច្ឆិកាឆ្នាំ2023ក៏បញ្ជាក់ថាលោកដូណាល់ត្រាំដែលបានជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកម្ដងទៀតកាលពីសប្ដាហ៍កន្លងទៅបានបដិញ្ញាថានឹងអនុវត្តចំណាត់ការដំឡើងពន្ធជារួមក្នុងអត្រា 60% លើផលិតផលចិនទាំងអស់ដែលនាំចូលមកកាន់សហរដ្ឋអាមេរិកអំឡុងអាណត្តិកាន់អំណាចលើកដំបូងកាលពីឆ្នាំ2017ដល់ឆ្នាំ2021លោកត្រាំធ្លាប់ធ្វើសង្គ្រាមពាណិជ្ជកម្មជាមួយចិនប៉ុន្មានថ្ងៃចុងក្រោយនេះក្នុងចំណោមបេក្ខជនមួយចំនួនដែលលោកត្រាំបានប្រកាសជ្រើសរើសសម្រាប់តំណែងជាន់ខ្ពស់នៅក្នុងរដ្ឋបាលរបស់លោកគឺត្រូវឃើញថាមួយចំនួនជាបុគ្គលដែលប្រកាន់ចំហតឹងរឹងលើចិនដូចជាលោក Mayweather ជាដើមដែលត្រូវបានជ្រើសរើសជាទីប្រឹក្សាសន្តិសុខជាតិលោកត្រាំនឹងត្រូវស្បាត់ចូលកាន់ដំណើរជាផ្លូវការនៅថ្ងៃទី20ខែមករាឆ្នាំក្រោយកម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidea